្រិមត្តទូរទស្សន៍តែកជនជាទីគោរពដីឡាយមនុស្សម្នាក់បានស្លាប់និងមនុស្ស8នាក់ផ្សេងទៀតបានរងរបួសក្រោយការបំផ្ទុះក្របាច់លើកងកម្លាំងសន្តិសុខក្រុងពេសវ៉ារបស់ប្រទេសប៉ាគីស្ថានប៉ូលីសបាននិយាយថាបុគ្គលិកយោធាម្នាក់ត្រូវបានសម្លាប់និង8នាក់ផ្សេងទៀតរួមទាំងជនស៊ីវិល2នាក់បានរងរបួសនៅក្នុងការបំផ្ទុះមួយដែលបានកំណត់គោលដៅលើរថយន្តរបស់កងកម្លាំងសន្តិសុខនៅទីក្រុងពេសាវ៉ាក្នុងខេត្តខៃបឺផាក់ថាំងខ្វាប្រទេសប៉ាគីស្ថានកាលពីថ្ងៃច័ន្ទលោកមូហាម៉េតអាសាត់ខាន់អគ្គនាយកនៃប៉ូលីសបាននិយាយថារថយន្តរបស់កងវរៈសេនាថៃស៊ីត្រូវបានតម្រង់គោលដៅក្នុងការវាយប្រហារនៅម៉ោងប្រហែល 10:30 នាទីព្រឹកតាមរូបភាពបានបង្ហាញថារថយន្តមួយគ្រឿងបានរងការខូចខាតទាំងស្រុងដោយសារការប៉ះទង្គិចនៃការបំផ្ទុះនេះមន្ត្រីប៉ូលីសបាននិយាយថាបុគ្គលិកកងកម្លាំងប៉ារ៉ាម្នាក់បានស្លាប់និងមន្ត្រីចំនួន6នាក់បានរងរបួសដោយសារការបំផ្ទុះនេះហើយជនស៊ីវិល2នាក់ផ្សេងទៀតក៏បានរងរបួសផងដែរ